ជំរាបសួរប្រិយមិត្តទាំងអស់គ្នាសម័យកាន់តែជឿនលឿនការបង្កើតរបស់របរដើម្បីជួយដល់ការងារមនុស្សនិងការច្នៃប្រឌិតរបស់ផ្សេងផ្សេងគឺវាពិតជាអស្ចារ្យវីដេអូនេះលោកអ្នកនឹងបានឃើញការច្នៃប្រឌិតមិនគួរឲ្យជឿកុំឲ្យខាត់ពេចង់ដឹងថាមានការច្នៃប្រឌិតយ៉ាងណាតោះទៅបឺតជញ្ជក់ក្រេបចំណេះដឹងនៅក្នុងវីដេអូនេះទាំងអស់គ្នានេះគឺជាបំពង់បឺតសម្រាប់នោះទេប៉ុន្តែយើងអាចបឺតភ្លើងចូលទៅក្នុងនោះបានដោយគ្មានបញ្ហាបើសិនជាលោកអ្នកមិនចង់ឲ្យសត្វចិញ្ចឹមដូចជាសត្វជៀមទាំងអស់នេះវាដើរចូលផ្ទះអ្នកស្រុកឬក៏បោចដំណាំគេនោះអូខេអាចធ្វើបែបនេះបានគឺវាពិតជាងាយស្រួលខ្លាំងណាស់គ្រាន់តែផ្សារដៃភ្ជាប់ជាមួយនឹងកង់លោកពូម្នាក់នេះគឺពិតជាអស្ចារ្យពិតមែនដែលគាត់បានយកពូវៀនឡានយកមកច្នៃជាកង់តើលោកអ្នកស្គាល់ទេនេះគឺជាការបង្កើតឧបករណ៍ដ៏ល្អអស្ចារ្យក្នុងការតភ្ជាប់ក្បាលទុយោដើម្បីងាយស្រួលឲ្យវាជាប់ល្អកុំឲ្យរបូតនៅពេលដែលតយើងធ្លាប់តែឃើញគេធ្វើនំនេះចេញពីអង្ករតែប៉ុណ្ណោះប៉ុន្តែនេះគឺជាពោតដែលធ្វើឡើងវាពិតជាលយពិតមែនមិនចាំបាច់ទៅទិញម៉ាស៊ីនស្ទូងស្រូវគេអស់រាប់ពាន់ដុល្លារនោះទេអូខេមកមើលបរិសម្នាក់នេះគាត់កែច្នៃជាមួយនឹងកង់បង្វិលទៅគឺវាអាចស្ទូងបានមួយអែមពិតជាលយអស់ទាស់តែម្ដងនេះគឺជាការសាកល្បងដ៏ជោគជ័យមួយដែលមិនគួរជឿគឺជាការដាំដំណាំនៅក្រោមសមុទ្រគឺវាទទួលបានផលពិតប្រាកដមែនដោយដំណាំនោះគឺលូតលាស់ល្អបរិមម្នាក់នេះគឺពិតជាឆ្លាតពិតមែនគាត់កំពុងតែលើករបស់ធ្ងន់ហើយគាត់ធ្វើបែបនេះដើម្បីឲ្យរបស់នោះវាហើបឡើងមកលើងាយស្រួលចោកបានល្អតើលោកអ្នកធ្លាប់សរសេរអក្សរនៅលើ keyboard ដែរឬទេនេះគឺជា keyboard ម៉ូដថ្មីវាពិតជាលយហើយស្រួលខ្លាំងអស់ទាស់នៅក្នុងតំបន់ព្រឹលធ្លាក់គឺត្រូវសម្អាតនេះគឺជាម៉ាស៊ីនខ្នាតតូចដែលយើងអាចសម្អាតព្រឹលនៅតាមដងផ្លូវមុខផ្ទះឬក៏ទីធ្លាផ្សេងៗបានដោយខ្លួនឯងនេះគឺជាការកែច្នៃសាស៊ើលើខ្សាច់ដាក់ទៅលើរ៉ឺម៉កវាពិតជាអស្ចារ្យខ្លាំងណាស់ដោយគាត់ប្រើម៉ាស៊ីនម៉ាសុតជាមួយនឹងកង់បែបនេះប្រៀបដូចជាគោយន្តអញ្ចឹងដែរប៉ុន្តែវាមានប្រដាប់ជោកខ្សាច់ដាក់មកលើរ៉ឺម៉កបើសិនជាប្រិមិត្តទាំងអស់គ្នាចង់ឲ្យសត្វឆ្កែរបស់ប្រិមិត្តវាមើលទៅមានសាច់ដុំហើយរាងសង្ហាដូចជា admin Mr. K នោះអាចកែច្នៃរបស់រត់បែបនេះឲ្យវាហាត់ប្រានជារៀងរាល់ថ្ងៃបានវាពិតជាលយខ្លាំងអស់ទាស់តែម្ដងបើសិនជាលោកអ្នកខ្ជិលក្នុងការប្រើកណ្ដៀវច្រូតស្រូវនោះអាចកែច្នៃម៉ាស៊ីនកាត់ស្មៅបែបនេះធ្វើជាម៉ាស៊ីនកាត់ស្រូវវិញបើសិនជាលោកអ្នកមិនចង់ចិញ្ចឹមសត្វឆ្កែសត្វឆ្មាឲ្យវាបន្តបងប្រេះប្រាស់នោះទេអូខេអាចទិញឆ្កែយន្តនេះមួយដើម្បីយកទៅប្រឡែងលេងនៅក្នុងផ្ទះអាចបញ្ជាវាបានទៀតនេះគឺជាការបង្កើតដ៏អស្ចារ្យមួយហើយដែលយកដបទឹកសុទ្ធបោះចោលមកកែច្នៃទៅជាឧបករណ៍ចាប់រុយបានយ៉ាងល្អពិតជាគំនិតច្នៃប្រឌិតពិតមែនឥឡូវយើងមកមើលឈុតពេងតែនេះវិញពិតជាលយអស់ទាស់តែម្ដងប្រៀបដូចជាអង្គុយផឹកតែនៅឋានព្រះច័ន្ទនិពន្ធកំណាបអញ្ចឹងនៅពេលដែលគេយកទៅដាក់ជ្រុះទឹកតែមកចូលកែវបើសិនជាលោកអ្នកធ្វើការត្រូវការលើករបស់ឡើងទៅចង់ខ្ពស់នោះអូខេអាចរកឃើញគំនិតនេះបានដោយបរិះពីអ្នកនេះពិតជាអស្ចារ្យពិតមែនមិននឹកស្មានដល់ឥឡូវយើងមកមើលលោកពូពាក់មួកក្រហមម្នាក់នេះគាត់កំពុងតែសាកល្បងឧបករណ៍ដែលគាត់បានកែច្នៃនេះវាពិតជាលោយពិតមែននេះគឺជាឡានដឹកខ្សាច់ដើម្បីចាក់ឲ្យវាលឿនគឺគេមានរបៀបក្នុងការចាក់បែបនេះដោយគេលែងចាក់ពីក្រោយហើយគេនឹងផ្អៀងវាមកម្ខាងយើងធ្លាប់តែឃើញអាយរ៉ុនមែននៅក្នុងខ្សែភាពយន្ត Hollywood មែនទេប៉ុន្តែឥឡូវយើងមកមើលអាយរ៉ុនមែន Real Life នេះវិញគឺវាពិតជាអស្ចារ្យតែម្ដងគាត់អាចហោះឡើងទៅលើបានប្រៀបដូចជាអាយរ៉ុនមែននៅក្នុងខ្សែភាពយន្តបើសិនជាប្រិយមិត្តទាំងអស់គ្នាខ្ជិលបកពងមាន់ពងទាពងគ្រូចពងដាយណូស័រពងអូទ្រីសពង Mr. KH នោះអាចទិញម៉ាស៊ីនមួយនេះបានយកទៅបកមកអែមតែម្ដងលឿនអស់ទាស់បើសិនជាគ្មានការច្នៃប្រឌិតនោះទេប្រហែលជាមិនអាចកាត់របស់នេះបានទេនេះគឺជាការកែច្នៃដ៏អស្ចារ្យសម្រាប់ឲ្យក្មេងៗលេងដូចជារថភ្លើងនៅកន្លែងកំសាន្តបើសិនជាលោកអ្នកចង់លើកកង់ត្រាក់ទ័រពីកន្លែងមួយទៅកន្លែងមួយអូខេអាចធ្វើបានដូចជាបរិះម្នាក់នេះគាត់ពិតជាច្នៃប្រឌិតល្អខ្លាំងណាស់
ហើយនេះគឺជារថក្រោះខ្នាតតូចដែលបានកែច្នៃដោយបុរសម្នាក់នេះដែលគាត់បានយកឈើបន្ទះជាច្រើនមកដាក់ចូលគ្នាចេញជាកង់រថក្រោះដ៏លយអស្ចារ្យមិនដឹងថាគេធ្វើបែបណានោះទេនេះពងមាន់ទៅជាស្រស់ស្អាតបែបនេះហើយនេះគឺជាការកែច្នៃដ៏មិនគួរឲ្យជឿហើយក៏ចម្លែកផងដែរដោយយកឡានទំនើបមួយគ្រឿងមកពាក់កង់រថក្រោះបើកនៅក្នុងព្រៃហើយនេះគឺជាការកែច្នៃដ៏អស្ចារ្យដោយភ្ជាប់ជាមួយនឹងម៉ូទ័រដែលយើងអាចលើកអីវ៉ាន់ឡើងពីជាន់មួយទៅជាន់មួយដោយប្រើម៉ាស៊ីនមួយនេះនេះគឺជាផ្លែម៉ូទ័រដ៏ធំកាត់ដីសម្រាប់បង្កប់ទៅយកទឹកស្អាតដាក់នៅក្នុងភូមិប្រជាពលរដ្ឋវាពិតជាលឿនខ្លាំងណាស់ឥឡូវយើងមកមើលបរិសម្នាក់នេះគឺពិតជាអស្ចារ្យមិនធម្មតាផងដែរដែលគាត់បានយកកូនម៉ាស៊ីនតូចមួយមកភ្ជាប់ជាមួយនឹងកង្ហារដាក់ពាក់ជាមួយនឹងកង់ប្រៀបដូចជាយន្តហោះមិនចាំបាច់ធាក់នោះទេហើយនេះក៏ជាការកែច្នៃដ៏អស្ចារ្យមួយផងដែរដោយប្រើកង់មកធាក់ជាប់ជាមួយនឹងកំបិតកាត់មួយនេះដើម្បីកាត់ស្មៅឬក៏រុក្ខជាតិផ្សេងៗឲ្យសัตว์ស៊ីវាពិតជាលយពិតមែនដោយមិនចាំបាច់ប្រើកម្លាំងទៅកាត់នោមតែហត់ទៀតទេអូខេហើយនេះក៏ជាការកែច្នៃមិនគួរឲ្យជឿហើយកម្ពុជាមហាចម្លែកតែម្ដងដោយយកឡានមកកែច្នៃចេញជាប្រដាប់អាំងសាច់នេះទៅវិញប្រិមិត្តណាមានឡានអាចកែច្នៃដោយគាត់បានពិតជាសប្បាយអស់ទោះហើយក្មេងប្រុសម្នាក់នេះវិញបានកែច្នៃឡានតូចមួយដើម្បីបើកនៅលើឆ្នេរសមុទ្រពិតជាសប្បាយអស់ទាស់ដោយភ្ជាប់ជាមួយនឹងកៅអីអង្គុយលើនោះតែម្ដងពិតជាមិនធម្មតាមែនឥឡូវយើងមកមើលបរិសទាំងអស់នេះគាត់កំពុងតែដឹកដែកអីគេនោះទេចូលទៅក្នុងព្រៃដោយគាត់បានចងភ្ជាប់ម៉ូតូ2ជាប់គ្នាហើយបើកទៅឥឡូវយើងមកមើលគេកាត់ឈើដែលមានទំហំធំនេះវិញម្ដងយកទៅធ្វើជ្រុញឈើនេះមើលទៅពិតជាល្អខ្លាំងណាស់ឡើងក្រហមតែម្ដងនេះគឺជាការកែច្នៃអេស្កាវ៉ាទ័រកាយដីដែលមានជម្រៅជ្រៅក្នុងការគាស់យកមើមយិនសិនដែលវាដុះចាក់ចូលទៅក្នុងដីដ៏ជ្រៅអូខេឥឡូវយើងមកមើលគោយន្តភ្ជួរដីរបស់បុគ្គលម្នាក់នេះវិញម្ដងគឺពិតជាលយអស់ទាស់កែច្នៃភ្ជាប់ជាមួយនឹងកង់បើកប្រហោះភ្ជួរស្រែផ្អើពេញនឹងនេះណែមិនចាំបាច់ឈរកាត់នាំទៅហត់ទៀតទេចាំតែរុញទៅគឺវាកាត់ឲ្យតែម្ដងហើយនេះគឺជាគ្រឿងចាក់ខ្នាតតូចមួយដែលអាចដឹកអីវ៉ាន់ធ្ងន់ធ្ងន់ពីកន្លែងមួយទៅកន្លែងមួយបានដោយមិនចាំបាច់យួរទៀតនោះទេអូហូឥឡូវយើងមកមើលឡានមួយគ្រឿងនេះវិញពិតជាអស់ទាស់តែម្ដងកែច្នៃខ្ទេចខ្ទីដាក់កង់សិតរត់ក្រោះបើកចុះក្នុងទឹកគ្មានជាប់នោះទេនេះបានហៅថាកំពូកង់តែម្ដងកែច្នៃម៉ាស៊ីនម៉ូតូភ្ជាប់ជាមួយនឹងកង់នេះគឺជាឧបករណ៍ថ្មីទៀតហើយសម្រាប់ជួយសម្រួលដល់ជនពិការគ្រាន់តែពាក់ទៅគឺអាចក្តាប់និងលាដៃបានហើយនេះមិនដឹងថាគេកំពុងធ្វើអ្វីនោះទេបែរជាយកអេស្កាវ៉ាទ័រទៅកាយខ្ទេចអស់រលីងនេះគឺជាតកោនោះទេប៉ុន្តែគេកំពុងតែឈូសវាឲ្យទៅជារៀងថោហើយដាក់ទឹកសារ៉ូញ៉ាំឆ្ងាញ់ចំណែកបរិសម្នាក់នេះដេកនៅផ្ទះអត់សុខអត់សុខគិតចុះគិតឡើងក៏បានកែច្នៃរថយន្តមួយដ៏ទំនើបបើកលេងជុំវិញទីធ្លាផ្ទះម៉ែអែមរបស់គាត់តែម្ដងអូខេបើសិនជាចង់ឲ្យជញ្ជាំងវាចេញជារៀងដូចជាគេរៀបអិតអាចធ្វើតាមបរិសម្នាក់នេះបានដោយបិទស្គុតចេញជារៀងក្រឡាអិតហើយនៅពេលដែលបុកហើយទាញវាមកវិញវានឹងចេញស្រស់ស្អាត